ចាសសូមគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងពុកម៉ែបងប្អូនជាទីមេត្រីខណៈនេះដែរនាងខ្ញុំមានអត្ថបទព័ត៌មានថ្មីមួយដែលមានចំណងជើងថាមិនសូវចេះនិយាយផ្អែមតែថ្ងៃកំណើតគូដណ្ដឹងម្ដងខេមពុលពាកទាំងនេះឡើងចាប់ផ្អែមខ្លាំងចាប់បកិនមកដល់ពេលនេះរយៈពេលប្រមាណលើស10ឆ្នាំមកហើយដែលតារាចម្រៀងខេមមានម្ចាស់បៃដូងដោយបានបដូរងារពីសង្សារទៅជាគូដណ្ដឹងរួចរាល់ហើយដែរចាក្រោយពីបានបើកចំហជាសាធារណៈថាបៃដូងមិននៅទំនេរចានឹងមានម្ចាស់ចិត្តហើយនោះចាលោកខេមរមែងនាំគូដណ្ដឹងទៅណាមកណាជាមួយគ្នាគ្រប់ពេលចាមិនថាកម្មវិធីតូចឬធំនោះឡើយចាយ៉ាងណាមិញនៅថ្ងៃទី3ខែកញ្ញាឆ្នាំ2022នេះចាតារាចម្រៀងសំឡេងស្អកលោកខេមបានចេញមកបង្ហោះសារទាំងព្រឹកដើម្បីអបចាអបអរថ្ងៃកំណើតគូដណ្ដឹងបណ្ដូលចិត្តចាដោយលោកបានរៀបរាប់យ៉ាងផ្អែមល្ហែមដូចទឹកខ្មុំថារីករាយថ្ងៃខួបកំណើតជំនួយការពិសេសចាសូមព្រះប្រទានពរពួកយើងទាំងពីរនាក់ចាជោគជ័យជាមួយគ្នារស់នៅចារស់ជាមួយគ្នាមានក្តីស្រឡាញ់ចាតែមួយគ្នាចាជារៀងរហូតទៅជាក្នុងនោះដែរមហាជនអ្នកគាំទ្រក៏បានចូលរួមអបអរចាសាទរថ្ងៃកំណើតនឹងជូនពរដល់គូដណ្ដឹងរបស់លោកខេមចានឹងថែមទាំងសង្ឃឹមថាអ្នកទាំងពីរនឹងមានដំណឹងល្អចាក្នុងពេលឆាប់ៗថែមទៀតផងចាចាតបតខ្លឹមសារព័ត៌មានផ្លេនាងខ្ញុំបានជម្រាបជូនសូមបញ្ចប់ត្រឹមនឹងចាសូមអរគុណពុកម៉ែបងប្អូនដែលតែងតែគាំទ្រនៅ Channel របស់នាងខ្ញុំកុំភ្លេចជួយ Subscribe រូបគណ្ដឹងឡាញនឹងសៀមម្នាក់មួយដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃផងដែរចាសូមអរគុណសូមជម្រាបលា